ជំរាបសួរបាទខ្ញុំបាទធីរ៉ូជាអ្នកទេសចរក៏ដូចជាអ្នកនាំភ្ញៀវក្រុមហ៊ុនទេសចរ BLT ហើយខ្ញុំបាទក៏ជាអ្នករៀបចំដំណើរកម្សាន្តទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទចង់ជម្រាបជូនដល់បងប្អូនទាំងអស់នៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីក្របខ័ណ្ឌទេសចរថ្មីមួយថ្មីស្រឡះហើយតាក់ទាញមែនទែនហើយនៅមិនឆ្ងាយប្រហែលពីរាជធានីភ្នំពេញទេបាទទីនេះគឺដែលស្គាល់ច្បាស់ហើយគឺកោះរុងកោះរុងមានតំបន់កំសាន្តជាច្រើនព្រោះនៅកោះរុងមួយគឺមានឆ្នេររហូតដល់ជាង10ឆ្នេរសមុទ្រឯណោះបាទឆ្នេរនីមួយៗគឺមានឈ្មោះផ្សេងៗគ្នាដល់ហើយចាក់ស្ដែងគឺឆ្នេរមួយនេះយើងហៅថាជា Love Resort ដែលជាកន្លែងទេសចរថ្មីមួយមានឆ្នេរវែងបាទឆ្នេរវែងមែនទែនការធ្វើដំណើរមកដល់ទីនេះបងប្អូននឹងមានការភ្ញាក់ផ្អើលដោយសារគ្រាន់តែមកដល់បរិវេណនៃកោះឬក៏ Love Resort នេះនឹងមានការស្វាគមន៍យ៉ាងកក់ក្ដៅពីម្ចាស់ភោជនីយដ្ឋានម្ចាស់ Resort ផ្ទាល់ដែលពួកគាត់ជាអ្នកមានជំនាញវិជ្ជាជីវៈទៅលើការចម្អិនម្ហូបពិសេសគឺម្ហូបខ្មែរយើងនិងម្ហូបអឺរ៉ុបបាទការធ្វើដំណើរមកដល់គឺអស់លោកស្រីក៏ដូចជាបងប្អូនទាំងអស់អ្នកដែលចូលចិត្តទស្សនាកំសាន្តនៅតំបន់កោះនឹងមានអារម្មណ៍សប្បាយរីករាយនៅពេលដែលយើងឃើញទិដ្ឋភាពដាច់កន្ទុយភ្នែកនៃឆ្នេរសមុទ្របាទអ្វីដែលពិសេសគឺដើមស្រល់ខ្ពស់ខ្ពស់ដើមដូងដែលជាអំណោយផលពីធម្មជាតិនៅលើកោះដោះទេទៅរកសមុទ្រធ្វើឲ្យយើងអ្នកទស្សនាអាចមកដល់ពេលយើងអាចសម្លៃបាននៅរសជាតិនៃការសម្រាកលំហែបានគ្រប់បែបយ៉ាងបាទមិនតែប៉ុណ្ណោះនៅលើកោះផ្ទាល់ព្រោះតែយើងមកដល់យើងអាចទៅកំសាន្តលក្ខណៈដើរថតរូបតាមឆ្នេរសមុទ្រដែលមានការតុបតែងពីម្ចាស់រីសតយ៉ាងទាក់ទាញជារូបហើយក៏ជាការភាពយូនិកមួយដល់ប៉ិនប្រសពរបស់ពួកគាត់នៅទីនេះបាទការដើរកំសាន្តតំបន់ឆ្នេរឬក៏យើងអាចទៅស្ទូចត្រីព្រោះត្រីនៅតំបន់នេះគឺកន្លែងដែលតំបន់អភិរក្សបាទដែលយើងមានមន្ត្រីអភិរក្សនៅចិត្តនេះស្រាប់មិនឆ្ងាយប្រហែលពីនេះប្រហែលជា1គីឡូពួកគាត់ជាអ្នកអភិរក្សធនធានសមុទ្រនៅទីនេះយ៉ាងយកចិត្តទុកដាក់ហើយយើងទុកធនធានសមុទ្រទាំងអស់នេះគឺគ្រាន់តែអ្នកទេសចរមកដល់គឺអាចទៅស្ទូចត្រីលេងកំសាន្តលក្ខណៈលំហែបាទយ៉ាងសប្បាយរីករាយហើយយើងអាចត្រឡប់មកវិញយើងជិះខាយ៉ាក់នៅតាមព្រែកនៅខាងក្រោយនៃរីសតនេះគឺមានព្រែកមួយយ៉ាងវែងបាទមានព្រែកមួយវែងហើយយើងអាចជិះខាយ៉ាក់រយៈពេល1ម៉ោងក៏បានបាទជិះជាគូជាគូយើងជិះចូលទៅក្នុងព្រែកហើយនៅក្នុងនោះគឺដើមកោការគឺក្របដណ្ដប់ទៅលើកន្លែងដែលយើងជិះខាយ៉ាក់គួរឲ្យមលប់ត្រជាក់បាទងាយស្រួលក្នុងការធ្វើដំណើរកំសាន្តទឹកថ្លាបាទត្រឡប់ពីខាយ៉ាក់មកនៅក្នុងរីសតនេះផ្ទាល់បាទលោកលោកស្រីយើងអាចរៀបលក្ខណៈពិសេសមួយទៀតគឺជាការទៅលេងកំសាន្តតំបន់ឆ្នេរដែលតំបន់ឆ្នេរនេះគឺអំណោយផលសម្រាប់ការដែលរៀបចំជាគូជាក្រុមគ្រួសារគឺយើងរៀបចំលក្ខណៈអាហាររ៉ូម៉ែនទិកនៅជាប់តំបន់ឆ្នេរនោះហើយគឺជាសក្តានុពលមួយដ៏សំខាន់របស់ Love Resort ដែលមិនចាញ់នៅបណ្ដាប្រទេសផ្សេងៗនៅជិតខាងទេដែលគេរៀបចំជាលក្ខណៈគូក៏ដូចជាលក្ខណៈគ្រួសារហើយភាពរ៉ូម៉ែនទិកនេះគឺអាចមានគ្រប់ពេលវេលានៅក្នុងរាល់ឆ្នេរទេសចរទាំងឡាយដែលមកកំសាន្តនៅក្នុងទីនេះបាទអ្វីដែលពិសេសបាទខ្ញុំចង់បង្ហាញអំពី Love Resort នេះគឺយើងអាចមកស្នាក់នៅបានលក្ខណៈពិសេសមួយគឺមិនដែលមាននៅក្នុង Resort ផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងគឺគេហៅថា Butterfly Tent បានជាតង់មេអំបៅដ៏ធំដែលជុំវិញខាងក្រោយខ្ញុំយើងឃើញដំបូលនេះពណ៌ផ្សេងៗនេះគឺសុទ្ធតែជាតង់ធំធំបាទមិនមែនជាតង់ធម្មតាដូចយើងបោះតង់ទៅតាមតំបន់ភ្នំផ្សេងៗប៉ុន្តែវាជាតង់មួយដ៏ទំនើបដែលអាចគេងបានពីចំនួនមនុស្ស2នាក់រហូតដល់6នាក់ជាក្រុមគ្រួសារនៅក្នុងតង់នោះគឺមានដូចជារូបសញ្ញាខនិចពីតង់មួយទៅតង់មួយយ៉ាងស្អាតស្អាតតាក់ទាញមែនទែនហើយជាពូកនៅខាងក្នុងបាទនេះគឺជាកន្លែងសេវាសាក់នៅឯសេវាហូបចុកវិញដូចតែពិសេសគឺ barbecue គ្រឿងសមុទ្រដែលស្រស់ស្រស់ដែលយើងទិញពីបងប្អូនប្រជានេសាទនៅក្នុងភូមិជិតជិតនេះយកគ្រឿងសមុទ្រស្រស់ស្រស់មកតែម្ដងបាទស្រស់ស្រស់ហើយយើងចម្អិនយើង barbecue ភ្លាមភ្លាមយើងញ៉ាំទទួលទានលក្ខណៈជុំក្រុមគ្រួសារគឺជាលក្ខណៈពិសេសមួយចាក់ស្ដាយដោយពួកខ្ញុំបានមកស្នាក់នៅទីនេះរយៈពេល2ថ្ងៃគឺអ្វីដែលពិសេសគឺអាហារការស្នាក់នៅនិងតំបន់កំសាន្តផ្សេងៗរួមបញ្ចូលទាំងការកំសាន្តបែបកីឡាដូចជាមានកីឡាបាញ់ធ្នូកីឡាបាល់ទះនៅទីនេះគឺមានខាងក្រោយនៅក្រោមដើមដូងត្រជាក់ហ្នឹងគឺមានកីឡាគ្រប់ប្រភេទដែលអាចឲ្យក្រុមគ្រួសារក៏ដូចជាអ្នកដែលចូលចិត្តដំណើរកំសាន្តបែបស្ងប់ស្ងាត់នៅលើកោះគ
ឺពិតជាមិនខុសបំណងទេបាទនេះគឺជាអ្វីដែលពួកខ្ញុំបានបត់ពិសោធន៍នៅលើទីនេះហើយជាក់ស្ដែងដែលពួកខ្ញុំបាននាំភ្ញៀវទៅចូលមកទីនេះគឺឃើញថាវាមានភាពតាក់ទាញយ៉ាងល្អមែនទែនបាទដូច្នេះខ្ញុំចង់ផ្ដាំទៅដល់អ្នកដែលចូលចិត្តដំណើរកំសាន្តតំបន់កោះយើងអាចនឹកភ្នែកមករកតំបន់កោះមួយនេះគឺ Love Resort ដែលជាកន្លែងមួយដ៏តាក់ទាញបាទតាមរយៈបែបទីទេសចរយើងមកជួបមកដល់ទីនេះបានដោយសប្បាយរីករាយបាទអូខេបាទអរគុណច្រើនបងប្អូនដែលចូលចិត្តទស្សនាកោះ Complex គំនិតដំណងមកខាង Love Resort អរគុណបាទ